บ่าคุณมอนิ่งบ่าวผู้อ่อนไงนะโยมอดอนี่ขมายืนบ่าขมายืนหาอุปสาสามเอกแต่ประรังวิหาอุปสาไงติดไงนะดาวนะบ่าสายสับเชียงสายสับดึกครีเชียงไงนะดาวเหมือนเดิมสายสับมวยสนามนี้ไงนะดาวคลังยังไงតែវាមានពពកច្រើនហើយបងប្អូនខ្ញុំពវល់កាមេរ៉ាឲ្យមើលបាទអូយនេះឡានច្រើនវានៅព្រឹកឥឡូវម៉ោងទឹប8កន្លះព្រឹកមកតែដល់នេះតែក្តៅបែកញើសទៅព្រឹកហ្មងអានេះឡានច្រើនឃើញអូននេះអាផ្សារនឹងអញ្ចឹងបានណាពួកបរាំងនឹងវាហៅយើងអូ Sunday Market ខ្មែរយើងហៅផ្សារមេឃមកពីវាឯងផ្សារមេឃមកពីវាផ្សារអត់តបូលខ្ញុំថតពីក្នុងឡានតើនេះខាងក្រៅផែលីងខ្យល់វូវូបាទខ្ញុំអត់សឹងតែថតតែមើលតិចទៀតចេញទៅបរាំងវាហៅ Sunday Market ព្រោះផ្សារនេះមកទឹកបើកតែថ្ងៃហ្នឹងទេបើកតែថ្ងៃអាទិត្យហ្នឹងទេក្រៅនឹងប្រៅនឹងគេប្រចាំងកុននោះបងប្អូននោះគេប្រចាំងកុនថ្ងៃអង្គារកន្លែងនេះកាលមុននឹងគេកន្លែងគេប្រចាំងកុនណែហាបកគោលក្ហមក្ហមនោះអានឹងកន្លែងគេដាក់ speaker បើកឡានមកដាក់ដូចគេចតអញ្ចឹងទៅហើយមើលកុនហើយគេ speaker គេបតោងហ្នឹងគេយើងទាញចូលឡានទៅបាទហ្នឹងបាទចុះទៅសិនមើលឡានច្រើនអានេះអ្នកលក់មិនសូវមកព្រោះក្តៅពេកអានេះភាគច្រើនគឺមនុស្សអ្នកមកទិញហ្នឹងគឺអ្នកមានខ្យល់អ្នកមានសពតែស្លងតែអីហ្នឹងមកគេច្រើនមកទិញនៅនឹងខ្យល់តើទឹកមើលតាមនេះតិចបាក់បាក់ឡានច្រើនតិចហើយស្ដាប់ពីរៀបដល់ហ្នឹងជួជួរៀបឡានលក់ជួជួអញ្ចឹងខាងគេលក់គ្រឿង second hand គ្រឿងចាស់ចាស
30แหม่แหม่35เด้อ38 37เนาะใส่เก้อ50เนาะ210 250 42อ๋อแม่นเด้38แล้วอ่ะ38ที่บ้องใบนี้ดักๆMùi Nó gây chợนี่ไฟพิช